គុណអតិនអ្នកមថរតនតយសៈខ្ញុំបកណាសូមលើកកំបងអញ្ជលីក្រាបថ្វាយបង្គំភ្ជុំ3នៃបត្រៃរតដែលជារតនៈដកក្នុងឧត្តមប្រសើរខ្ពង់ខ្ពស់លើសលោកដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងទូព្រះបង្គំខ្ញុំបកណាសូមក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងព្រះមេគុណរាជធានីភ្នំពេញព្រះរាជាគណៈព្រះមន្ត្រីសង្ឃគ្រប់ព្រះឋានានុក្រមទាំងអស់ដោយសេចក្តីគោរពកោតក្រែងដល់ក្រៃលែងនិងសូមសម្ដែងនៅសមានចិត្តរាប់អានចំពោះលោកម្ចាស់ដ៏មានអាយុគ្រប់ព្រះអង្គតាអូនណាដោយសេចក្តីរាប់អាននៅខ្ពង់ខ្ពស់និងចម្រើនពរចំពោះសម្ដេចទ្រង់ឯកឧត្តមលោកជំទាវអ្នកអុកញ៉ាអស់លោកលោកស្រីអ្នកនាងកញ្ញាកូនណារដ្ឋអំណាចអាជ្ញាធរដែនដីមូលដ្ឋានគ្រប់លំដាប់ថ្នាក់ទាំងអស់ឧបាសកបាសិកាលោកយាយលោកតាលោកអ៊ំប្រុសលោកអ៊ំស្រីលោកមេអ្នកមីងញោមញាតិពុទ្ធបរិស័ទសវនិកជនគ្រប់មជ្ឈដ្ឋានដែលនិយមតាមដានព្រះសន្តាប់និងស្ដាប់នៅកម្មវិធីអវាទានុសាសនីនៃព្រះពុទ្ធនិងសង្គមដែលផ្សាយចេញពីស្ថានីយ៍វិទ្យុបេះដូងខ្មែរ 99.3 MHz គុណណាជារៀងរាល់វេលាម៉ោង7ម៉ោង8យប់ដែលនៅក្នុងរាត្រីនេះគឺមានព្រះវត្តមានខ្ញុំបកណាអាត្មាភាពភិក្ខុខន្តិធីរោសន្មនោសាតែមួយអង្គឯងតែប៉ុណ្ណោះគុណណាហ្នឹងហើយដូច្នេះនៅក្នុងរាត្រីនេះគឺជារាត្រីណាថ្ងៃអង្គារណា6រោចខែអាសត់ឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនឹងថ្ងៃទី14ខែតុលាឆ្នាំ2014តាអូនណាហ្នឹងហើយនៅក្នុងរាត្រីនេះគឺណាដូចជារាត្រីសពមួយដងដោយមានការបើកនៅប្រព័ន្ធទូរស័ព្ទសម្រាប់ញាតិញោមពុទ្ធបរិស័ទចូលរួមសាកសួរនៅបញ្ហាកម្មផ្សេងផ្សេងគណាញាតិញោមដែលនិយមតាមដានស្ដាប់ហើយក៏មានការចូលរួមសាកសួរនេះគឺណាច្រើនណាច្រើនអ្នកច្រើនអង្គនឹងដើម្បីបាននៅចំណេះចេះដឹងដើម្បីក្រេបជញ្ជក់នៅអត្តរសខ្លឹមសារនៃព្រះធម៌ព្រះពុទ្ធសាសនាដែលជាអវាទទូនមានព្រានបដៅគណានេះរាប់ថាជាភពរាប់ថាជាសំណាងណាស់ដែលក្នុងអត្តភាពជាមនុស្សហើយយើងមានភពត្រង់ដែលបានជួបតន់នឹងព្រះពុទ្ធសាសនាព្រមទាំងការបានស្ដាប់នៅពាក្យព្រានប្រដៅរបស់ព្រះអង្គនឹងប្រសិនបើផ្លត់ស្នៀតទៅកើតជាគោក្របីណាឆ្កែឆ្មាអីក៏វាមិនអាចដើម្បីមានភពនឹងបានស្ដាប់ធម៌ទោះបីជាសំឡេងពធនឹងឯងយួរទៅចាក់នឹងក្បែរទៅជីគោក្របីនឹងក៏មិនអាចយល់បានដឹងបានថាជាពាក្យព្រានបដៅយ៉ាងណាយ៉ាងណានោះអានឹងចឹងតាប៉ុន្តែយើងសត្វតែជាអ្នកមាននៅភពសំណាងបនពីបពេសាងសន្សំមកក្នុងកិច្ចការងារធម្មទានក្នុងកិច្ចការងារប្រព្រឹត្តទៅជាបុណ្យកុសលទៅអាចដើម្បីជាបច្ច័យនាំឲ្យបានជួបតន់នឹងពុទ្ធសាសនាហើយក្នុងអត្តភាពជាមនុស្សដែលជាសត្វដ៏វិសេសណាប្រកបទៅដោយសតិសម្បជញ្ញៈកណាសតិសម្បជញ្ញៈនេះគឺល្អណាស់ដែលយើងទាំងអស់គ្នាត្រូវទៅចម្រើនអប់រំរឿយរឿយ កុំកបីមានសេចក្តីប្រមាទធ្វេសប្រហែសហ្នឹងហើយតែកាលណាយើងប្រមាទធ្វេសប្រហែសគឺធ្វើឲ្យសាបសូន្យធ្វើឲ្យបាត់បង់នៅគុណប្រយោជន៍សំខាន់សំខាន់ណាដូចជាការដែលយើងមិនអាចដើម្បីនឹងយល់នៅអវាទទូនមានព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធនឹងចឹងអាសេចក្តីដែលប្រពនៅព្យាយាមមាននៅសតិនិងសម្បជញ្ញៈនេះគឺជារឿងដែលល្អបំផុតក្នុងវិស័យពុទ្ធបរិស័ទយើងនឹងចឹងយើងមិនអាចដើម្បីនឹងឲ្យពេលវេលាកន្លងផុតទៅទេនោះបានទេហ្នឹងហើយត្រូវតែអាស្រ័យការព្យាយាមស្ដាប់ធម៌រឿយរឿយអប់រំចិត្តឲ្យបាននៅសន្តិបត្តិគឺសេចក្តីសុខស្ងប់ដ៏ក្រៃលែងដោយអំណាចនៃធម្មៈដែលជះណាហ្នឹងហើយអំណាចនៃធម៌នឹងពុទ្ធបរិស័ទយើងវាចាកការស្ដាប់ពធហើយគឺมันអាចដើម្បីយល់ដឹងក្នុងការប្រកបកិច្ចការងារបន់កុសលអីបានឡើយម្ល៉េះហើយការដែលយើងប្រឹងប្រែងជាយាមប្រព្រឹត្តប្រតិបត្តិធម៌ដោយអាស្រ័យការស្ដាប់នេះល្អក្រៃលែងមែនទែនហ្នឹងហើយគូផ្សំជាមួយនឹងកិច្ចការងារប្រកបមុខរបររត់ទទួលទានរវល់មមាញឹកអីយ៉ាងណាក៏នៅតែឆ្លៀតឱកាសស្ដាប់ហ្នឹងហើយនៅស្ថានីយ៍វិទ្យុបេះដូងខ្មែរយើងឥឡូវហ្នឹងគឺតាំងពីម៉ោង5រហូតទៅដល់ម៉ោង9គឺសុទ្ធសឹងតែជាព្រះធម៌ដែលជាគ្រឿងអប់រំចិត្តនឹងចឹងទៅណាទោះបីជាលោកអ្នកណាទេសនាយ៉ាងណាយើងត្រូវតែផ្ទៀងផ្ទាត់គ្នាដើម្បីឲ្យដឹងថាខ្លឹមសារសំខាន់នៃពុទ្ធសាសនានឹងស្ថិតនៅត្រង់ណាហ្នឹងហើយការលើកដៃលើកជើងឬក៏ការសរសើរអីយ៉ាងណាយើងកុំអាលតន់ចាត់ទុកថាជាលេខ1អាហ្នឹងណាហើយយើងចាត់ទុកលេខ1ត្រង់ដែលយើងយល់ណាត្រង់លោកទេសនាពីរោះកុំអាលតន់ចាត់ទុកថាជាលេខ1ណាអ្នកស្ដាប់យល់អាហ្នឹងយើងចាត់ទុកថាលេខ1សម្រាប់យើងហ្នឹងហើយហើយការដែលយើងស្ដាប់ពធអត់បានផ្ទៀងផ្ទាត់រវល់ជក់ចិត្តដិតអារម្មណ៍ទៅក្នុងសំឡេងលោកនេះទេសនាពីរោះយ៉ាងនេះយ៉ាងនេះលោកនោះទេសនាមិនពីរោះយ៉ាងនោះយ៉ាងនោះអានឹងវាជារឿងវិនិច្ឆ័យខាងក្រៅណាតែសំខាន់គឺការដែលយើងវិនិច្ឆ័យខាងក្នុងបញ្ញាញាណរបស់យើងស្ដាប់ធម៌នឹងឯងយល់ដល់កម្រិតណាដើម្បីញ៉ាំងកិច្ចការប្រព្រឹត្តប្រតិបត្តិធម៌នឹងឯងឲ្យបានត្រឹមត្រូវត្រង់ទៅតាមមគ្គាបដិបទាផ្លូវអរិយមគ្គកណាអញ្ចឹងយើងមិនអាចចេះតែស្ដាប់ហើយក៏វិនិច្ឆ័យទៅលើតែសំឡេងនឹងទេវាគូផ្សំគ្នាទាំងសំឡេងទាំងបទនៃធម៌ដែលព្រះសង្ឃទេសនាធម្មកថិកាចាអីសម្ដែងហ្នឹងគឺគូផ្សំគ្នាទាំងអស់ជូនទៅសំឡេងនឹងឯងពីរោះតែបទនៃធម៌វាមិនល្អណាអញ្ចឹងក៏មិនអាចចាត់ថាជាលេខ1អីបានទេហ្នឹងអញ្ចឹងតែសំខាន់គឺការដែលយើងស្ដាប់ទៅយល់ចូលចិត្តអត្ថន័យខ្លឹមសារនៃពធតែសព្វរសង្ឃមរសោជីនិតិធម្មរសឈ្នះអស់រសទាំងពួងណាខាងចុងនៃបគាថាហ្នឹងគឺតណ្ហខយោសព្វទុក្ខំជីនិតិការដែលអស់ទៅនៃតណ្ហាដែលជាគ្រឿងប្រាថ្នាយ៉ាងនេះយ៉ាងនេះហ្នឹងគឺជាសេចក្តីសុខដ៏ក្រៃលែងពោលគឺព្រះនិព្វាននឹងឯងណា សព្វទានំធម្មទានំជីនេតិធម្មទានឈ្នះអស់ទានទាំងពួងណាសព្វរសោធម្មរតិហ្នឹងហើយជីនេតិសេចក្តីត្រេកអរក្នុងពធគឺឈ្នះអស់សេចក្តីត្រេកអរទាំងឡាយទាំងពួងដែលប្រព្រឹត្តទៅក្នុងកាមគុណនឹងណាបានមកសព្វរសង្ធម្មរសោជីនេតិធម្មរសឈ្នះអស់រសទាំងពួងរសស្អីដែលថាវាអត់ឈ្នះនឹងរសធម៌ណាដូចជាការភ្លក់រសជាតិមហូបអាហារនំចំណីអីវាផ្អែមហើយវាឆ្ងាញ់ហើយវាប្រពៃហើយត្រង់ដែលដឹងដោយជីវហាវិញ្ញាណនោះណាជីវហាវិញ្ញាណកើតឡើងអាស្រ័យជីអណ្ដាតប៉ះខ្ទប់គ្នាជាមួយនឹងរសហ្នឹងក៏ពិតប៉ុន្តែវាមានទៅនៅបានយូរឯណាតែណាផ្អែមហើយក៏ផុតទៅកន្លងផុតទៅផ្អែមដល់ទីទៀតទៅប៉ុន្តែដែលផ្អែមពីរសក្នុងធัวហ្នឹងគឺធ្វើឲ្យចិត្តសន្តានយើងនឹងឯងសុខស្ងប់ត្រង់ដែលកំចាត់បងបាននៅកិលេសតណ្ហខយោសព្វទុក្ខំជីនេតិនឹងហ្នឹងហើយយើងត្រូវតែប្រឹងប្រែងឲ្យមែនតែនការដែលយើងចេះតែប្រាថ្នាត្រូវការចង់បាននេះចង់បាននោះពីលោកនេះវាជារឿងកង្វល់ខ្វាយខ្វល់ទៅទេតែរឿងដែលសំខាន់គឺការដែលមិនត្រូវការមិនប្រាថ្នាមិនចង់បាននឹងឯងដែលជាអវាទានុសាសនីពាក្យព្រានប្រដៅនៃព្រះសម្មាសម្ពុទ្ធពិតប្រកបសច្ចតៈណានឹងឯងសច្ចតៈមនុរខថៈណារខថៈនឹងឯងការដែលអប់រំទូលមានព្រានប្រដៅចិត្តនឹងឯងប្រសើរមែនទែននឹងឯងប្រសើរខ្លាំងណាស់ឬថាសច្ចតៈបរិយោទៈបណ្ណាំងការដែលអប់រំទូនមានព្រានប្រដៅដោះខាត់លៀងជំរះហ្នឹងហើយកិលេសក្នុងចិត្តសន្តានហ្នឹងទៅជាកិច្ចការងារដ៏ប្រសើរឧត្តមឧត្តមខ្ពង់ខ្ពស់នឹងចឹងទាំងកូនណាហើយញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលកំពុងស្ដាប់ក្នុងពេលហ្នឹងក៏យើងមានសញ្ញាមួយទទួលដឹងថាអូពធហ្នឹងគឺបំភ្លឺផ្លូវបង្ហាញផ្លូវឲ្យពុទ្ធបរិស័ទយើងហ្នឹងមានសេចក្តីជ្រះថ្លាឲ្យពុទ្ធបរិស័ទយើងហ្នឹងមានមុខឆ្ពោះទៅរកភាពភ្លឺស្វាងស្វ័យអរុណោទ័យនៃបញ្ញាអានឹងឯងជាលក្ខណៈមួយដែលបង្ហាញប្រាប់ថាជាទិសដៅសំខាន់នៃពុទ្ធសាសនាទាំងមិនមែនជាទិសដៅដឹកនាំពុទ្ធបរិស័ទយើងឲ្យតែណាវារឿងអួតមានអួតបានអួតស្អីស្អីទៅនោះទេក្នុងលោកនេះអត់មាននរណាម្នាក់អាចដើម្បីនាំយកនៅអ្វីទៅបានតលតែសោះដោយហើយទៅសំបីតែអត្តភាពរាងកាយខ្លួនឯងបណ្ដោយជាង1ម៉ែត្រទៅទឹងមហាត់នឹងទីបំផុតទៅក៏ត្រូវណាព្រះអគីភ្លើងឆាបឆេះរលាយខ្សលអស់ទៅវិញទៅនឹងឯងមាននៅសល់អីមើលម្នាក់ម្នាក់ប្រឹងណាណានុកម្រងរូបរាងកាយដោយវត្ថុសម្ភារៈផ្សេងផ្សេងគ្រឿងស្អិតស្អាងគ្រឿងលាបអីសពប្រគ្រប់ហ្នឹងហើយទីបំផុតមានឯណាណាបានត្រឹមតែចាយោគី4នាក់ហ្នឹងឯងដុតណារុករោលឆ្កឹះឆ្កៀលក្នុងភ្នក់ភ្លើងហ្នឹងគួរឲ្យស្លុតសង្វេគទៅមែនតើណាហ្នឹងឯងអស្ចារ្យអីដែលការទៅទំនុកបំរុងរូបរាងកាយនោះអ្វីដែលសំខាន់គឺការដែលយើងត្រូវទំនុកបំរុងផ្លូវចិត្តរបស់យើងឲ្យមានសិលឡើងណាបើថាអត់តាន់មានសិលទេឲ្យមានសិលមកអត់តាន់ចេះឲ្យទានអត់តាន់ចេះថ្វាយអង្គមប្រសង់ទេក៏វឹកហាត់ទៅទៅប្រឹងប្រែងអីរូបរាងកាយហ្នឹង7 8ដណ្ដប់ហ្នឹងវាស្អាតហើយវាខ្ចីញញហើយប៉ុន្តែតឡើង30ផ្លាយទៅហើយគឺទៅហើយអត់មានអាចវិលត្រឡប់មករੂ 7 8ដណ្ដប់នឹងវិញទេអាហ្នឹងចឹងទោះបីជាប្រឹងបោកលៀបបាញ់អីទៅដោយគ្រឿងកោបយ៉ាងណាយ៉ាងណាវានៅតែជារបស់ពុកផុយរលួយរលិចស្អុយងោងនឹងដដែលទេអាហ្នឹងចឹងទៅណា នឹងគឺចំណៃដ៏សំខាន់សម្រាប់ពុទ្ធបរិស័ទយើងដើម្បីទៅជំរះផ្លូវចិត្តគឺធម៌ទាំងអប់រំរឿយរឿយណាអប់រំឲ្យរឿយរឿយគ្រប់ដង្ហើមចេញដង្ហើមចូលអត់អាចដើម្បីនឹងប្រមាទធ្វេសប្រហែសចាំពេលនេះសិនចាំពេលនោះសិនអីទៅនោះទេហ្នឹងហើយអំបាលោកបាសក់លូញក៏គាត់នៅតែប្រឹងប្រែងជាយាមចឹងដែរទុកណាជាអវយវៈរាងកាយផ្នែកណាមួយត្រូវពិកិនពិការយ៉ាងណាហ្នឹងហើយតែបេះដូងចិត្តសន្តានរបស់គាត់មានទៅប្រកាយណាអត់ពិការទេប្រឹងប្រែងជាយាមហ្នឹងជារឿងល្អហ្នឹងហើយមានរឿងអីដែលយើងត្រូវបង្អួតបង្អគ្នាទៅលើតែសរីរៈរាងកាយនោះណាហ្នឹងហើយវាចម្រើនតែអស្មិមានះដីប្រកាន់រឹងត្អឹងណាគេនិយាយអីថាអីមកក្តៅក្រហាយឬក៏កើតទុកមិនសុខចិត្តពាក្យទូនមានព្រិនបដៅរបស់ព្រះសម្មាសម្ពុទ្ធចាត់ទុកថាជាពាក្យញោមញីបេះដូងញោមញីផ្លូវចិត្តទៅវិញហ្នឹងអូនណាព្រះអង្គស្ដីថាឲ្យភិក្ខុច្រើនណាស់ដែលមានសេចក្តីប្រមាទធ្វេសប្រហែសមិនព្រមសិក្សានៅក្នុងសាលាលោកទាំង6ភ្នែកតិចច្រមុះអណ្ដាតកាយចិត្តនេះហ្នឹងហើយណាអញ្ចឹងគឺយើងត្រូវតែទម្លាក់នៅមានះបានយើងអាចទៅរស់ធัวទៅឃើញអូនណាអញ្ចឹងគឺណាធម្មីកថាខាងដើមប្រពអំពីការវឹកហាត់អប់រំចិត្តសន្តានឲ្យបានស្លូតបូតល្អប្រមាណប៉ុណ្ណឹងហើយអនុញ្ញាតដើម្បីឲ្យញាតិញោមចូលរួមជាមួយនៅក្នុងកម្មវិធីអវាទានុសាសនីនៃពុទ្ធនិងសង្គមក្នុងរាត្រីនេះតាមប្រព័ន្ធទូរស័ព្ទពីរខ្សែ012 909 606ហើយនឹង016 909 606ក៏ណាពីប្រព័ន្ធនេះឯងដែលបំរើឲ្យពុទ្ធបរិស័ទបានចូលរួមសាកសួរនៅបញ្ហាកម្មផ្សេងផ្សេងកុំតំអក់នៅអីឆ្ងល់យ៉ាងណាស៊ូយ៉ាងហ្នឹងចង់ដឹងយ៉ាងណាស៊ូយ៉ាងនោះចុះនឹងចម្រើននៅបញ្ញាស្មារតីណាហើយលោកអ្នកស្ដាប់ទាំងឡាយគាត់បានចាត់ទុកអាត្មាខ្លះខ្លះដែរហើយតែអាត្មានឹងបានតែទ្រឹស្ដីទេការអនុវត្តហ្នឹងគឺគ្មានច្រើនអីដោយគាត់ប្រមាណទេណាគាត់ថាអញ្ចឹងក៏ត្រូវមួយយ៉ាងដែរពីព្រោះអាត្មាដែលមានប្រពន្ធពីស្មើណាណាហើយក៏ដែលមានកូនអីត្រូវចិញ្ចឹមគេរស់តែមួយខ្លួនមួយខ្លួនរាល់ថ្ងៃហ្នឹងណាគាត់ថាត្រូវណាចំណុចហ្នឹងអត់មានបទពិសោធន៍ចិញ្ចឹមប្រពន្ធចិញ្ចឹមកូនអីទេហ្នឹងហើយហើយរាល់ថ្ងៃហ្នឹងក៏មិនដឹងថាស្វះស្វែងទៅរស់ស្អីទុកដាក់ស្អីណាក្នុងអត្តភាពឬថាក្នុងភេទជាអ្នកបួសហ្នឹងចឹងញាតិញោមអាចចូលរួមបានណាក្នុងកម្មវិធីរាត្រីនេះណាដែលមានប្រព័ន្ធទូរស័ព្ទពីរខ្សែ012និង016 909 606កូនណាធ្វើយ៉ាងណាឲ្យតែញាតិញោមនឹងឯងណាបានយល់ដឹងអ្វីទៅជាពាក្យព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធពិតប្រាកដហ្នឹងហើយមិនបាច់ចាំញាតិញោមមកទៅសើអីទេសនាពិរោះឬក៏យ៉ាងណាទេឲ្យតែយើងអ្នកស្ដាប់ហ្នឹងយល់ចូលចិត្តប្រព្រឹត្តប្រតិបត្តិទៅជារឿងល្អហើយនឹងចឹងដល់ប៉ុណ្ណាមានទេបងហ្នឹងហើយឥឡូវអនុញ្ញាតទទួលពុទ្ធបរិស័ទតែម្ដងពីកម្មវិធីសូមចម្រើនពរជួយនៅឲ្យឆ្ងាយពីវិទ្យុបន្តិចមកណាលោកអ៊ំពរណាញោមប្រុសមានឈ្មោះអីដែរហើយអញ្ជើញពីខាងណាមកកណាមានឈ្មោះប៉ោងទេពីគីឡូលេខ6ទៅបងពបងឧបាសកប៉ោងមានសំណួរអីបងកណាសំណួរហ្នឹងកណាបានសួរម្ដងហើយព្រះអង្គប៉ុន្តែកណាមិនទាន់ច្បាស់កណាចង់សួរម្ដងទៀតព្រះអង្គពអញ្ជើញអឺ កណាមុនកណាដាក់រូបព្រះសម្មាសម្ពុទ្ធហ្នឹងគោរពបូជាក្នុងបន្ទប់ព្រះអង្គប៉ុន្តែដល់ពេលកណាស្ដាប់ព្រះអង្គទេសនាថាមិនអាចដាក់បានទេព្រោះបន្ទប់ឆ្អេះឆ្អាបចឹងព្រះអង្គប៉ុន្តែកណាចង់ដករូបអង្គចេញវិញហើយគោរពបូជាធម្មតាប៉ុន្តែដករូបព្រះអង្គចេញណាព្រះអង្គតើអាចដាក់បានទេព្រះអង្គកណាមានប៉ុណ្្នឹងឯងព្រះអង្គកណាសូមក្រាបថ្វាយបង្គំលាព្រះអង្គអរគុណច្រើនបងសុកចម្រើនណាចាំស្ដាប់ចម្លើយខាងក្រោយបងហ្នឹងហើយអញ្ជើញញាតិញោមបន្តមកទៀតហ្នឹងហើយអនុញ្ញាតទទួលបន្តពីកម្មវិធីសូមចម្រើនពរណាសូមក្រាបថ្វាយបង្គំចាស់គ្រូបងញោមឧបាសិកាមានឈ្មោះអីបងណែឈ្មោះស្រីលិនខលវិសាខលពីណាមកសាដេប៉ូសាដេប៉ូបងមានឈ្មោះអីបងណាអើច្រឡំអត់ទៅមានឈ្មោះអីពីរដងបងមានសំណួរអីកណាចង់សួរតកតងនៅរឿងដឋានទេបងអញ្ជើញតែចង់សួរថាស្លាកដកហ្នឹងយើងអាចប្រគេនលោកទៅយើងបានអានសងកថាហ្នឹងលោកចាស់គ្រូបងហើយកណាសួរសំណួរមួយទៀតកណាឮមិនឃើញស្គាល់ហ្មងថាយាយម្នាក់គាត់និយាយថាពេលថាហើយកថានោះហើយបើសិនទៅក្រោយគេអាចនិយាយខ្លីតែកណាមិនច្បាស់ទៅកណាសួរលោកចាស់គ្រូលោកចាស់គ្រូហើយកថាទៅក្រោយគេកណាហើយក្រោយគេនិយាយខ្លីប៉ុន្តែកណាមិនជឿហើយក៏មិនច្បាស់ទៅកណាសួរលោកចាស់គ្រូទៅក្រោយគេនឹងគេហែហើយហើយឬមួយក៏កំពុងតែហែយើងដើរនៅពីក្រោយគេកណាចង់និយាយថាហែហើយហើយប៉ុន្តែលោកមិនទាន់ធ្វើកិច្ចកឋិននឹងហើយអស់ប៉ុន្តែក៏ឡើងមកគាត់ថាបើលោកធ្វើកិច្ចកឋិនហើយអស់យើងអាចយូរខ្លីអូណាអញ្ចឹងចង់គ្រូចាស់គ្រូចាស់គ្រូបកស្រាយបងអរគុណច្រើនតែប៉ុណ្្នឹងណែនឹងឲ្យចម្រើនពរលាសុខចម្រើនពរជួបគ្នាក្នុងឱកាសក្រោយជាបន្តអនុញ្ញាតទទួលពុទ្ធបរិស័ទបន្តពីកម្មវិធីសូមចម្រើនពរខ្ញុំប្រកាសណាកុមារាកុសលបញ្ញារាជខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំព្រះគុណម្ចាស់ដែលនៅក្នុងមន្ទិលផ្សាយខ្ញុំប្រកាសណាសូមចូលរួមជាកំណាព្យដែលមានចំណងជើងថាទីពឹងពិតប្រកបចិត្តចេតសិករូបគ្មានអ្វីត្រូវការគួរតែប្រុសស្រីសម្លឹងពិនិត្យលះកាត់តណ្ហាជាទីពឹងពិតមិនមានចិត្តមិនមានជាប់ចិត្តនៅក្នុងលោកីអាហាររបស់បញ្ញាគឺការស្ដាប់ព្រះធម៌ជីវិតបានសុខព្រោះជីវិតទោះជាមួយព្រះធម៌ខ្ញុំប្រកាសណាសូមអរព្រះគុណណាស់ខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំលាបងសាធុសាធុបងជាកំណាព្យក៏ជាស្អីគេចេះបងហ្នឹងហើយណាដូចអត់យល់ណាបងអូនប្រុសកុសលណាបញ្ញារាជហ្នឹងហើយដាក់ឈ្មោះបានល្អពីរោះបងហ្នឹងហើយកុសលបញ្ញារាជហ្នឹងហើយអនុញ្ញាតទទួលបន្តពីកម្មវិធីសូមចម្រើនពរខ្ញុំកណាសូមក្រាបថ្វាយបង្គំសូមគុណម្ចាស់ពីចម្ងាយបងញោមប្រុសមានឈ្មោះអ្វីដែរចេញពីខាងណាមកខ្ញុំកណាទូរស័ព្ទពីឃុំបង្រខេត្តកំពង់ឆ្នាំងអូនៅខាងកំពង់ឆ្នាំងនៅមាត់ទន្លេសាបហ្មងខ្ញុំកណានៅឃុំបង្រភូមិថ្មរៀបបងហើយមានឈ្មោះអីដែរបងខ្ញុំកណាឈ្មោះសុផាតគុណចាស់បងសុផាតបងមានសំណួរអីបងខ្ញុំកណាមានសំណួរចង់សួរគុណម្ចាស់ថាដែលលោកយាយលោកតាដែលគិតកោសក់ថ្វាយខ្លួនសុំសិលហើយគិតលះបង់អ្វីខ្លះប្រហែលយ៉ាងបងហើយដែលសំណួរមួយទៀតដែលស្ដាប់លោកដែលសំដែងមកធ្វើតាមរ៉ាឌីយ៉ូបណ្ដើធ្វើការងារបណ្ដើនាំឲ្យមានទោសអត់បងហើយមួយទៀតស្ដាប់លោកដែលសំដែងប្រធ្វើតាមរ៉ាឌីយ៉ូដែលដេកនាំឲ្យមានទោសអត់សុំសារជាថ្មីបងសំណួរទី2មិញស្អីគេបងសំណួរទី2ថាដែលស្ដាប់លោកដែលសំដែងប្រធ្វើដេកនាំឲ្យមានទោសអត់គុណចាស់ស្ដាប់ធម៌ដេកបងបាទកណាហើយស្អីទៀតហើយដែលសំណួរទី3ដែលមនុស្សពីរណាដែលសច្ចាឲ្យជួបគ្នាគ្រប់ជាតិ ដែលតើចាំបាច់ចិនតែមានសិលដូចគ្នាប៉ុន្តែដែលមណៈដែលអញ្ជើញទៅសុំសិលវិវត្តមណៈអត់ដែលអញ្ជើញទៅសុំសិលវិវត្តនៅចាស់ប៉ុន្តែអត់និយាយដើមទីអត់អត់អត់តែធ្វើអ្វីពេកមុនយ៉ាងហ្នឹងអាចជួបគ្នាទៅខុសៗទៀតអត់គុណចាស់ពពហ្នឹងហើយតែប៉ុណ្្នឹងទេខ្ញុំកណាសូមដែលទៀតបនដល់គុណចាស់ផងគុណចាស់ស្ដាប់រាល់ថ្ងៃទេពស្ដាប់ស្ដាប់រាល់ថ្ងៃគុណចាស់អូអូហើយយល់ចូលចិត្តទេពចូលចិត្តពេញចិត្តមែនតើគុណចាស់ខ្ញុំកណាស្ដាប់អត់ដេកទេខ្ញុំកណាអង្គុយតាមតាមស្ដាប់កម្មវិធីទៀតអូតាំងពីបើកដបងមកទៅបាត់ហើយហ្នឹងហើយដើរដូចអ្នកស៊ីមរៀបពហ្នឹងហើយណាអ្នកសៀមរាបចេញសដុយអុយមកអ្នកសៀមរាបណាអនុញ្ញាតទទួលបន្តពីកម្មវិធីសូមចម្រើនពរបាទបាទបាទគុំបាទពពញោមប្រុសមានឈ្មោះអ្វីចេញពីខាងណាមកបាទបាទលើតុកខ្លាំងលើព្រៃតមាក់នេះបីងអូនៅព្រៃតមាក់ពមានឈ្មោះអីពបាទបាទបាទគុំប្រហែលបងក្នុងគុតតែមួយឲ្យគុតពបាទបាទហើយមានឈ្មោះអីពបាទរឿងរឿងថាបងវិញនិយាយរឿងតខិនថ្ងៃមុនកណាស្ដាប់បានប៉ុន្តែខ្ញុំកណាក្នុងឆ្ងល់រឿងអាកន្លែងព្រះអង្គចាប់ពលសត្វរែងជាតម្រៃនោះបងតម្រៃឆាត់តម្រៃឆាត់តន់បងបាទបាទតែនៅម្ដាយរឹកជួយដឹកដៃដឹកអីរហូតចំណៃនោះកូនតែហ្នឹងហើយមិនទៅបងស្ដាប់ស្ដាប់បានទេកូនបងបងបានបងខ្ញុំឆ្លងហ្នឹងមួយមួយទៀតក្រែងស្ទេបណ្ឌិតពលសាស្ត្រនោះកដាលឆ្ងល់កន្លែងខ្ញុំបងបកស្រាយត្រង់ឲ្យខ្ញុំកដាលតិចមួយញោមដូចអត់មានឆ្ងល់អីផងហ្នឹងណាញោមដូចអត់មានស៊ូថាឆ្ងល់អីផងហ្នឹងឆ្ងល់ឆ្ងល់ថាម៉េចស៊ូអាត្មាមកបងណាឆ្ងល់ឆ្ងល់ថាម៉េចស៊ូមកឆ្ងល់ត្រង់ការដើម្បីពូសាស្ត្រនោះចាប់កំណែរែងនេះនោះហ្នឹងហើយហើយម៉េចឆ្ងល់ម៉េចបាទក្រក្រឆ្ងល់ហ្នឹងមួយថ្ងៃហ្នឹងគឺតែតែពូសាស្ត្រនោះមួយអូហើយឆ្ងល់បៀបម៉េចអ្នកអាត្មាដូចរកតែពីរហ្នឹងឯងណាចង់ឲ្យនិយាយរឿងឲ្យស្ដាប់ហីម៉េចបងរឿងណារឿងនិទានរឿងអូអូអូបងហ្នឹងហើយអរគុណច្រើនបងហ្នឹងហើយដំរីហើយនឹងសត្វសេកបងគ្មានពេលនិទានទេបងច្រើនណាស់ហ្នឹងហើយមានម្នាក់ទៀតទេបងណាញាតិញោមអាចចូលរួមបន្តបានណាអនុញ្ញាតទទួលបើគេក្រោយពីកម្មវិធីសូមចម្រើនពរកណាសូមក្រាបថ្វាយបង្គំព្រះអង្គបងបងញោមស្រីមានឈ្មោះអ្វីដែរចេញពីខាងណាមកអពីខាងទួលគោកទៅឈ្មោះដាវ៉ាន់វិគុំឈ្មោះដាវ៉ាន់ទួលគោកបងមានសំណួរអីអកណាក៏មានសំណួរបន្តិចបន្តួចទេកណាថ្ងៃមុនទៅវត្តដល់ពេលហើយស្ដាប់លោកសូត្រមន្តផងស្ដាប់លោកទេសនាផងដល់ពេលកណាមុនវងបត់ជើងដល់ពេលចុកជើងតិចទៅកណាពេនភ្នែនចាស់ចាស់កាសខ្នងថាកុំអង្គុយអញ្ចឹងបាបបាទកណាព្រោះកណាឡើងពីក្រោមទៅរៀងខ្ពស់ដែរកណាដើរពីផ្ទះទៅវត្តនៅរៀងឆ្ងាយដែរដើររំអល់លើទៅដល់ពេលរៀងចុកជើងតិចទៅក៏ពេនភ្នែនទៅបាទកណាសំណួរសួរថាម៉េចសួរថាតើកណាអង្គុយពេនភ្នែនពេលលោកស្ដាប់លោកកណាស្ដាប់ដល់យើងចិត្តទុកដាក់មិនមែនស្ដាប់លេងសើចជើងកាទៅកណាបិទភ្នែកសង្រួមចិត្តអញ្ចឹងទៅស្ដាប់ទៅតែដល់ពេលថ្ងៃក្តាក់ទៅជើងកាទៅវាចុកជើងណាបងបាទបងចាដល់ពេលឲ្យចាស់ចាស់គាត់ថាកំពេនភ្នែនប្រយ័ត្នបាព្រោះអីពេនភ្នែនដាក់លោកថាកណាខ្ញុំថាខ្ញុំចុកជើងហើយកណាថាអញ្ចឹងណាខ្ញុំពឹកកណាថាខ្ញុំពឹកជើងហើយខ្ញុំដល់ពេលខ្ញុំអង្គុយពេនភ្នែនម្ដងទៅដល់ពេលតែកណាអាចមានបាទេអង្គុយពេនភ្នែនដាក់លោកអញ្ចឹងណាព្រោះអីកណាអរគុណច្រើនបងតែប៉ុណ្្នឹងទេមានសំណួរអីផ្សេងទៀតទេអពេលព្រលឹមឡើងអញ្ចឹងតែកណាជួយចិត្តស្ដាប់ធម៌កណាពេលព្រលឹមឡើងជិះកាលទៅកណាក៏ពេនភ្នែនដែរតែស្ដាប់លោកសូត្រមកអញ្ចឹងកណាសូត្រដោយស្ងប់ចិត្តគេថាកណាបើចង់ស្ងប់ចិត្តអញ្ចឹងកណាបិទភ្នែកទៅអស្ដាប់អញ្ចឹងទៅបានថាដូចជាស្ដាប់ទៅដូចជាចូលបើថាកណាបើកភ្នែកទៅទៅទៅវត្តក៏ដោយកណាបើកភ្នែកទៅដូចអារម្មណ៍អត់មកទេតែកណាធ្វើអញ្ចឹងអាចមានទោសអីទេព្រះអង្គមកទៅបតែប៉ុណ្្នឹងទេហ៎កណា ហ្នឹងហើយអរគុណច្រើនចម្រើនពរលាសុខចម្រើនពរ ហ្នឹងហើយផ្អាកការទទួលពុទ្ធបរិស័ទយើងប្រមាណប៉ុណ្ណេះអាត្មាភាពនឹង